hai, tắt đi mười, rõ nguồn. ថាបាក់ផេកផេកបាក់ប្រមឹកមកពីប្រទេសថៃដែលប្រកបរហូតមកអ៊ុយធីរិត
បាទជង្គង់ពិភ័យឯងបាទកែងទីបាទអូជារត់ជង្គង់ពិភ័យឯងបាទច្លោបាទត្រូវស្អីពីបកគូខេតអេបោះឆ្វេងពីភ័យឯងបោះស្ដាំផ្សងពីអូជារត់លុកឆ្វេងស្ដាំពីបាទម៉ាត់ស្ដាំពីអូជារត់លុកឆ្វេងម្ល៉េះអូយអូយសោយទីពីរបាទសោយពីអូជារត់បាទចាប់បាទបាទសួស្តីពុកម៉ែបងប្អូនបាទកកក្រហមបាទអូជារិតបាទកូនគៀវបាទផេកអេកមកវិក្រេថៃអ្នកមកចូលបាទប្រមិត្តបាទថៃចង់អស់ខ្លាំងហើយបាទឧបករណ៍តតតតយកមែនតើបាទប្រមិត្តបាទបាញ់ពួកជើងអីយោអូយលោកអញ្ញាតាមរកបាទបន្តការប្រកួតកត់ឆ្វេងពីអ៊ុលចរិតបងប្អូនបាទបងប្អូនក្រហមបាទអ៊ូជិរិតហើយបងប្អូនខៀវថៃបាទប្រិមត្តហើយឈ្មោះគាត់គឺបាទផៃអេកThank you.
ស្មារតីបាទគូនេះស្មារតីបាទប្រិមិត្ត